Yes, welcome to Reskill Center. Yeah, welcome to our English course. Okay. So today tất cả bạn ở ngàyនេះបាទយើងនឹងរៀនអំពីរបៀបនៅក្នុងការសួរគេថាតើមានតាក់ស៊ីនៅម្ដុំនេះដែរឬទេគេសួរជាភាសាអង់គ្លេសដោយយ៉ាងម៉េចបាទអូខេអញ្ចឹងយើងមកតាមដានទស្សនាទាំងអស់គ្នាអូខេឥឡូវយើងមើលពាក្យអូខេយើងមើលពាក្យបច្ចេកទេសយើងជាមុនសិនអូខេយើងមើលពាក្យ is there និង there is បាទអូខេណាអញ្ចឹងបើប្រយោគស្របគេសរសេរ there is បាទអញ្ចឹង is there នេះយើងបកថាមានណាអូខេមានណាអូខេមើល there is អូខេ there is អូខេអញ្ចឹង there is នេះយើងបកថាមានណាអូខេមាននេះគឺយើងប្រើអត់មានបាទប្រធានទេណាអត់មានប្រធានទេគឺប្រើជាមួយនឹង there is ណាបើមានប្រធាននៅខាងមុខយើងប្រើពាក្យ have ធម្មតាណាបាទថាមានតែនៅក្នុងនេះបាទអត់មានប្រធានទេអញ្ចឹងគេប្រើពាក្យ there is ឬក៏គេអានភ្ជាប់ there is ណានេះប្រយោគស្របអញ្ចឹងនៅក្នុងប្រយោគសំណួរគេដាក់ is នៅមុខណាអូខេ is there តើមានណាយើងបកតើមានអូខេ is there any taxi around here any នេះគេប្រើសម្រាប់បាទចំនួនដែលមិនច្បាស់ណាប៉ុន្តែគេប្រើសម្រាប់ប្រយោគសំណួរបើ some គេប្រើសម្រាប់ប្រយោគស្របណាអូខេអញ្ចឹងគេប្រើ taxi គឺឡានតាក់ស៊ីនេះឯង around here យើងបកថាម្ដុំនេះណាអូខេ around here យើងបកថាម្ដុំនេះអូខេអញ្ចឹងយើងមកតាមដានទាំងអស់គ្នាអូខេ is there any taxi around here បាទតើមានតាក់ស៊ីនៅម្ដុំនេះទេអូខេ yes there is អូខេបាទមានឬក៏គេឆ្លើយថា no there isn't ទេអត់មានទេណាអូខេគឺយើងអាចឆ្លើយបានមួយទៀតបើសិនជាមានយើងថា yes sure បាទមានណាអូខេមួយទៀតយើងថា yes of course អញ្ចឹងណាយើង yes of course បានដូចគ្នាណាអូខេបើសិនជាមិនមានទេយើងដាក់ no of course not អញ្ចឹងក៏បានដូចគ្នាណាអូខេអូខេឥឡូវយើងមកមើលទៀតបាទបន្ទាប់ពីយើងបានរៀនរួចហើយយើងត្រូវរត់ពាក្យដើម្បីឲ្យនិយាយបានកាន់តែល្អបាទយើងត្រូវនិយាយបានច្រើនដងណាដោយសារអីប្រយោគនេះគឺជាប្រយោគដែលពេញនិយមបាទនៅក្នុងការសួរគេម្ដងបាទតើមានតាក់ស៊ីនៅម្ដុំនេះទេតើមានម៉ូតូឌុបនៅម្ដុំនេះទេតើមានធនាគារនៅម្ដុំនេះទេអញ្ចឹងយើងត្រូវចេះសួរគេទាំងអស់ណាឥឡូវយើងមករៀនទាំងអស់គ្នា is there any អូខេអញ្ចឹងយើងនិយាយឲ្យរាល់តែម្ដងគឺបាទ is there any bank around here តើមានធនាគារ bank នេះយើងបកថាធនាគារណាអូខេតើមានធនាគារនៅម្ដុំនេះទេបាទជាមួយទៀត hotel អូខេនេះយើងអាន hotel okay is there any hotel around here តើមានស្ថានភាពនៅម្ដុំនេះទេអូខេមួយទៀត restaurant អូខេ restaurant នេះមិនមែន restaurant ទេអូខេ restaurant អូខេ restaurant នេះយើងបកថាអូខេភោជនីយដ្ឋានណា is there any restaurant around here តើមានភោជនីយដ្ឋាននៅម្ដុំនេះទេបាទបើមានយើងឆ្លើយ yes there is អូខេ sure ក៏បានដែរ yes sure yes of course បានណាដូចគ្នាអញ្ចឹងពាក្យ is there និង there is នេះយើងបកថាមានដោយមិនចាំបាច់ប្រើប្រយោគនោះទេណាបាទអូខេអញ្ចឹងបើសិនជាបាទយើងចង់សួរអីណាមួយយើងប្រើពាក្យនេះណាតើមានណាយើងបកគឺដូចគ្នាអញ្ចឹងណាយើងប្រើនៅដូចគ្នា is there any taxi around here is there any school around here តើមានសាលានៅម្ដុំនេះទេ is there any English school around here បាទតើមានសាលាភាសាអង់គ្លេសនៅម្ដុំនេះទេអញ្ចឹងនៅក្នុងថ្ងៃនេះអ្នកបានចេះបាទប៉ុណ្ណឹងហើយនៅក្នុងមេរៀនបន្តទៀតយើងរៀនថ្មីបន្ថែមទៀតបាទអញ្ចឹងបើចង់បានយ៉ាងដឹងបាទកុំភ្លេចចុច like page ឬក៏ follow បាទ page ជាតិឥណ្ឌូជានិពិតដើម្បីមើលវីដេអូបន្តទៀតបាទនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា